សហាវរលីនលេងឆាឡែនស្ទាយថតរូប Falling Star ដែលកំពុងតែល្បីផ្អើលអស់អ្នកគ្រប់គ្រងមហាជនច្បាស់ជាជ្រាបនៅ Challenge ថ្មីប្រចាំឆ្នាំ2018ហើយគឺ Falling Star ដែលជាដំបងឡើយត្រូវបានកូនអ្នកមាននិយមលេងដោយធ្វើជាដួលផ្កាមុខបង្អួតនៅទ្រព្យសម្បត្តិហើយការលេង Challenge Style Thought Group Falling Star បាត់ Falling Star នេះបានកើតឡើងដំបូងនៅប្រទេសរុស្ស៊ីកាលពីប៉ុន្មានខែមុននេះ Falling Star Challenge នេះកំពុងតែល្បីទូទាំងពិភពលោកដោយមានទាំងតារាបរទេសជាច្រើនបានថតបង្ហោះនៅលើបណ្ដាញសង្គមហើយនៅពេលនេះក៏បានល្បីមកដល់ប្រទេសកម្ពុជាយើងជាក់ស្ដែងច្បាស់ណាស់មិនបងអង្យូតារាពហុជំនាញលោករ៉ូលីនបានបង្ហោះរូបភាព Falling Star Challenge ធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកបង្ហាញនៅភាពបាត់បង្ហាញនៅការផ្ចាប់អើនិងអស់សំណើជាខ្លាំងចំពោះរូបថតរបស់លោកផងដែរដោយរ៉ូលីនបានសរសេរនៅលើបណ្ដាញសង្គមរបស់ខ្លួនថាតារាជីស៊ីក្លូច្រឡំស្មានតែ Landspot មានអីតាក់ជើងកាប់មុខ Hit Like If you see something Falling Star Rolling Me Falls To City បាទសឹងចង់អានឈ្មោះគាត់ត្រូវបាទ Me Falls To City បាទ Me Falls To City ដែលឈ្មោះដែលល្បីដំបូងប្រអស់របស់គាត់បាទអញ្ចឹងព័ត៌មានដែលតាក់ទងទៅនឹងរឿងផ្លែកនេះបាទនៅពេលដែលយើងឃើញពីទស្សនៈរបស់ Rolling គាត់ជីស៊ីក្លូបាទជីស៊ីក្លូតាក់ជើងស៊ីក្លូហើយដួលផ្កាប់មុខនឹងកម្រាលឥដ្ឋនៅផ្លូវថ្នល់នេះពិតជាមើលហើយសឹងតាសើចតែម្ដងបាទមើលអស់សំណើចខ្លាំងហ្មងបាទបានជាងព័ត៌មាននេះក៏សូមបញ្ចប់ផងដែរដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជួយ Subscribe លើឆ្នាំរបស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា